លជិត10ឆ្នាំទីបំផុតកម្ពុជាអាចភ្ញាស់កូនត្រីគុលរៀងបានសម្រេចជាលើកដំបូងទស្សនិកជនជាទីមេត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅថ្ងៃទី28ខែឧសភាឆ្នាំ2024ប្រកាសអបអរចំពោះលទ្ធផលក្រុមស្រាវជ្រាវបច្ចេកទេសបង្កាត់ភ្ញាស់កូនត្រីគុលរៀងបានសម្រេចជាលើកដំបូងក្រោយព្យាយាមចិញ្ចឹមបំពន់ត្រីមេពុជអស់រយៈពេល70ឆ្នាំក្រសួងបញ្ជាក់ថាកូនត្រីគុលរៀងកម្ពុជាបានចាប់កំណត់ហើយនាវេលាម៉ោង3ទៀបភ្លឺថ្ងៃទី27ខែឧសភាឆ្នាំ2024នេះគឺជាដំណឹងរីករាយបំផុតសម្រាប់កម្ពុជាព្រោះវាជាលទ្ធផលលើកដំបូងរបស់ក្រុមស្រាវជ្រាវបច្ចេកវិទ្យាវារីវប្បកម្មនៃវិទ្យាស្ថានជាតិស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មទឹកសាបសម្ដេចនាយកហ៊ុនសែនបានបង្កាត់ភ្ញាស់កូនត្រីគុលរៀងទទួលបានជោគជ័យជាលើកដំបូងក្រោយពីបានព្យាយាមចិញ្ចឹមបំពន់ត្រីមេពុជញីឈ្មោលរហូតពេញវ័យអស់រយៈពេល70ឆ្នាំសូមជម្រាបថាត្រីគុលរៀងមានឈ្មោះផ្សេងទៀតជាត្រីកាហោឬត្រីក្បាលឡានហើយវាស្ថិតនៅក្នុងបញ្ជីក្រហមដែលមានចំណាត់ថ្នាក់កំពុងរងនឹងការគំរាមកំហែងយ៉ាងខ្លាំងឈានទៅរកការផុតពូជរបស់អង្គការសហភាពអន្តរជាតិដើម្បីការអភិរក្សធម្មជាតិហៅកាត់ IUCN ត្រីនេះត្រូវបានចុះបញ្ជីឧបសម្ព័ន្ធមួយរបស់អនុសញ្ញាសៃតេផងដែរមិនត្រឹមតែប៉ុណ្ណោះវាត្រូវបានចាត់ទុកជាមច្ឆជាតិនិមិត្តរូបនៃព្រះរាជាណាចក្រកម្ពុជាដោយព្រះរាជក្រឹត្យចុះថ្ងៃទី21ខែមីនាឆ្នាំ2005ហើយវាត្រូវបានហាមឃាត់ការនេសាទទិញលក់និងដឹកជញ្ជូនតាំងពីសម័យសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋមកម្ល៉េះពលគឺតាមរយៈក្រមនេសាទលេខ80នសចុះថ្ងៃទី23ខែមេសាឆ្នាំ1956